អ្នកគ្នាឥឡូវយើងបានមកដល់កោះកុងជាលើកទីច្រើនបាទទិដ្ឋភាពឥឡូវប្លែកភ្នែកមានអារម្មណ៍ថាថ្មីច្រើនមែនទែនអានេះខ្ញុំខានមកតែកន្លះឆ្នាំនេះគឺចង់តែនិយាយប្លែកយើហ្មងហើយមានកន្លែងយុទ្ធការធ្វើដល់ហើយស្អាតមែនទែនឥឡូវដល់ក្រុងសម្រាប់ភូមិហ្នឹងហើយយើងទៅមើលបាក់ខ្លងនេះគាត់ថាប្លែកប៉ុណ្ណាOK អេសួស្តីអ្នកគ្នាឥឡូវនេះយើងមកដល់ក្រោមស្ពានកោះកុងហើយមកសួនគេនេះប្លែកភ្នែកមែនទែន6ខែដែលខ្ញុំមកដែរមកបាទកន្លះឆ្នាំនេះប្លែកខ្លាំងមែនទែនហើយខាងនោះអឺឆ្នេរបាក់ខ្លងខាងនេះឆ្នេរចាំយាមខាងនេះនៅខាងនេះចាំយាមនៅខាងនេះឆ្នេរបាក់ខ្លងហើយ Starbucks ក៏មានអីឆ្ងាយនោះ Starbucks មើលដំបូងទៅឃើញ Starbucks ហ្មងហើយជាល្ងាចតិចឲ្យរៀងត្រជាក់តិចយើងទៅអង្គុយញ៉ាំកាហ្វេឈៀលឈៀលមើលថ្ងៃលិចមកបន្តិចទៅហើយចាំយើងឈានទៅឆ្នេរទៅនិយាយលេងមួយអ៊ំអ៊ំដែលយើងធ្លាប់ស្គាល់កាយយើងនៅហ្នឹងហើយទៅលេងនៅឆ្នេរចាំយាមដូចគ្នាOK អ្នកនរគ្នាចាំមើលល្ងាចតិចឥឡូវខ្ញុំអត់ទាន់ដឹងថាខ្ញុំដេកណាទេនេះខ្ញុំមកតែតោតែតោទេតែមិនអីទេជីវិតខ្ញុំតែប៉ុណ្្នឹងធម្មតាធម្មតាOK ជួបគ្នាល្ងាចតិចអូវាយសេះជួបគ្នាល្ងាចតិចទៀតនេះទេសភាពផ្សារថ្មីយើងណាបងនៅភូមិថ្មីឥឡូវនេះគឺថាupdate ច្រើនមែនតើមានតែល្វីជាច្រើនខានមកឆ្នាំដល់ពេលយើងមកមើលវិញប្លែកមកក្រនៅ2ឆ្នាំ3ឆ្នាំទៀតមកមើលហើយយកប្លែកខ្លាំងជាងនឹងទៀតអភិវឌ្ឍខ្លាំងOK អ្នកគ្នាឥឡូវនេះផ្សារទំនើបគេធ្វើហើយណាស្អាតមែនទែនកាលខ្ញុំនៅអត់ទាន់ធ្វើហើយទេឥឡូវនេះឃើញទេសភាពតែមែនទែនអត់ដែរមកខានមកដល់6ខែឥឡូវស្អាតហើយមានផ្ទះល្វែងតែនៅដុំនេះទៀតថ្មីមែនទែន OK ឥឡូវយើងមកដល់ឆ្នេរចាំយាមម្ដងទៀតហើយប្លែកព្រោះតែមកភាសាខានមកយូរឆ្នេរណាណាណានេះកន្លែងគេលក់បានលក់អីច្រើនឥឡូវនេះOK ណាគ្នាអង្គុយតងពីមុនតាំងពីទៀបឥឡូវរហូតដល់ខ្ពស់នៅនោះមានកន្លែងគេលេងច្រើនណាក្មេងៗគេលេងច្រើនឥឡូវតំរាំងភ្លៀងមិញមានអី view ស្អាតមែនទែនចាំមើលថ្ងៃលិចក្រៅគេព្រះអាទិត្យបាក់ចិត្តទេទេទេ